ភឿថៃមានភិយរយច្រើនទៅបង្កើតរីករដ្ឋាភិបាលថ្មីដោយជោគជ័យក្រៅបកប្រឆាំងមួយទៀតប្រកាសគាំទ្រគណៈបកភឿថៃកាលពីថ្ងៃប្រហ័សទី10ខែសីហាទទួលបានការគាំទ្របន្ថែមទៀតសម្រាប់អវ័យដែលគេមើលឃើញថាទំនោងជាទទួលបានជោគជ័យលើការបង្កើតរីករដ្ឋាភិបាលថ្មីបន្តពីគណៈបកទី9បានសម្រេចចូលរួមសម្បត្តិភាពរដ្ឋាភិបាលចម្រុះរបស់ខ្លួន សម្ចកជន់ខ្ពស់បាក់គូប្រជែងដែលគ្រប់គ្រងដោយយុធិប័នសន្យាគ្រប់គ្រងបពើថៃដើម្បីព្យាយាមបញ្ចប់ភាពជាប់꺱នយោបាយដែលអស់បណ្ឡៃអស់រយៈពេលជាច្រើនខែមកនេះ ថៃបានស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលចាមផ្ទះ75ខែមកហើយបន្ទាប់ពីដំណើរឈ្មោះទៅខ្លាយជានយោបាយរដ្ឋមន្ត្រីរបស់ប័យកភិបបកចលនាឈ្មោះទៅមុងត្រូវបានរៀបរៀងពីដងដោយសមាជិកសភាក្រមអភិរិយនយមនិងគាំទ្រដោយកងទ័ពកាលពីសប្តាហ៍មុនអតីតកសម្ពន្ធមិត្តរបស់គណៈបកចលនាឈ្មោះទៅមុងគឺគណៈបកភឿថៃដែលទទួលបានសម្លេងឆ្នោតគាំទ្រពីពលរដ្ឋថៃច្រើនជាងគេលំដាប់ទី2 ប <Sess> ានคล้ายទៅជាក្បាល់ម៉ាស៊ីនថ្មីក្នុងការបង្កើតរដ្ឋាភិបាលចម្រុះថ្មីមួយទៀតទោះយ៉ាងណាក្រមចម្រុះថ្មីនេះនៅតែត្រូវបានគេរំពឹងថារោងការប្រឆាំងពីសមាជិកសភាដែលវាជាឧបសគ្គដ៏ធំគណៈបពើថ្មីក្រុងនឹងតែងតាំងមហាសេដ្ឋីអច្ចលនៈទ្រំលោកស្រីថាថាវិសិន ជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងសម័យប្រជុំរបស់សភានឹងត្រូវការការគាំទ្រពីសភានិងប្រសិទ្ធភាពក្នុងសំឡេងជាងពាក់កណ្ដាលគួររំលឹកថារាជរដ្ឋាភិបាលបកភឿថៃពីមុនគាំទ្រដោយគ្រួសារមហាសេដ្ឋីសីនវត្រាត្រូវបានបណ្ដឹងចែងពីអំណាចដោយរដ្ឋប្រហារយោធាក្នុងឆ្នាំ2006និង2014នៅពេលដែលគោនយោបាយរបស់ខ្លួនបានបះតង្កិចជាមួយនឹងឯករាជ្យជនមានអធិបតិពលនិងយោធារាជានិយមរបស់ប្រទេស fontai នៅថ្ងៃប្រហ័សទី10ខែសីហា អចក្រសភាមក2គណៈបពកូប្រជែងបានបញ្ជាក់ថាពួកគេនឹងគាំទ្រគណៈបពភឿថៃក្នុងការយកឈ្នះភាពចប់ ꙋ នយោបាយនៅក្នុងប្រតិ សមាជិកសភាលោកផៃលីកេមកពីគណៈបកផលង្កប្រជាជនបានគ្រប់គ្រងពួកយោធាប៉ុនប្របផ្សាស្តព័តមានថាយើងត្រៀមខ្លួនជាស្រេចដើម្បីគ្រប់គ្រងគណៈបកភឿថៃដោយគ្មានលក្ខណ្ឌពីព្រោះប្រទេសនេះត្រូវការរ ིག་ រដ្ឋាភិបាលដើម្បីចេញពិភាក្សាជាលាចរនយោបាយដោយបានថែមថាសមាជិកសភាជាប់ឆ្នោតចំនួន40នាក់របស់បកនេះក៏យល់ព្រមគ្រប់គ្រងគណៈបកភឿថៃដែរលោកផៃបានលើកឡើងថាសមាជិកបកផលង្កប្រជាជនបានពិភាក្សាអំពីស្ថានភាពនេះ ហើយបានសន្និថាវាចាំបាច់សម្រាប់ប្រទេសក្នុងការមានរាជរដ្ឋាភិបាលគណៈដែលបញ្ហាជាច្រើនចាំបាច់ត្រូវការដោះស្រាយជាបន្ទាន់លោកផៃបានបន្ថែមទៀតថាយើងបានពិភាក្សាជាមួយប៉ភឿថៃក្នុងកិច្ចប្រជុំមុនអំពីគោលនយោបាយដែលយើងចង់រួមគ្នាជំរុញដូចជាកំណែតម្រង់ដីធ្លីបញ្ហាគ្រោះរឿងស្ងួតការដំឡើងប្រាក់ឧបត្ថម្ភមនុស្សចាស់និងការបន្តនៃប័ណ្ណសុខភាពជាដើមទាំងអស់សម្ដៅលើគោលនយោបាយ បានធ្វើការឆ្លើយតបជីវវិជំនាញសំខាន់ជាងនេះទៅទៀតយើងធ្លាប់ធ្វើការជាមួយនឹងប៉ភឺថៃ ខ្ញុំក៏មកពីបកភឿថៃដែរជាចុងក្រោយលោកបានសង្កត់ធ្ងន់ថាគណៈបកផលាំងប្រជាជាតិមានឆន្ទៈជួយប្រទេសឲ្យឆ្លងផុតវិបត្តិនយោបាយឆ្នាំសារពើពន្ធ2024នឹងចាប់ផ្ដើមនៅថ្ងៃទី1ខែតុលាប៉ុន្តែថាវិការមិនទាន់ត្រូវបានបញ្ចូលនៅឡើយទេដែលប្រការនេះចាប់ផ្ដើមបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងក្នុងចំណោមអ្នកអាជីវកម្មនិងអ្នកវិនិយោគក្រុមសមាជិកបកផលាំងប្រជាជាតិបង្ហាញពីការគ្រប់ត្រូលដល់បកភឿថៃប៉ុន្តែសូមចងចាំថាមេដឹកនាំបកនេះគឺ លោកប្រវិតវង្សសវណ្ណគឺជាសមាជិកនៃយោធាដែលបានបណ្ដេញបកភឿថៃចេញពីអំណាចក្នុងឆ្នាំ2014រដ្ឋមកដល់ពេលនេះបកភឿថៃបានបង្កើតសម្ព័ន្ធភាពជាមួយគណៈបកចំនួន9ដោយអាចកដោបបានអាសនៈសរុបចំនួន238នៅក្នុងសភាចន្ទទៀម ចំណុចលក្ខណោត្ររបស់បកផលាំងប្រជាជននឹងនោមមកនៅចំនួនសរុបដល់ទៅ278មានន័យថាបកភឿថៃនៅតែត្រូវការការគ្រប់គ្រងពីសមាជិកប្រិទ្ធសភាចំនួន97រូបនៅក្នុងការបោះឆ្នោតគណៈបច្ចលនាចំពោះទៅមុខដែលឥឡូវកំពុងដឹកនាំក្រមប្រឆាំងកំពុងសម្រេចចិត្តថាតើត្រូវបោះឆ្នោតឲ្យបេក្ខជននាយករដ្ឋមន្ត្រីបកភឿថៃដែរឬអត់ប៉ុន្តែអ្នកគមត្រោភិជាច្រើនប្រឆាំងនឹងកំណត់មួយនេះ